Bismillahirrahmanirrahim. Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin sayyidina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi wabarakatuh. Alhamdulillah. Jibatam yang thukat thai amna okun ta jibu Allah subhanahu wa ta'ala. Da Allah subhanahu wa ta'ala punjia pel yang tuk akah da ກະສລັບນະຈຶ່ງອຸມັດກວດ 60 ឆ្នាំຈັດ 60 ឆ្នាំແຕ່ບັດນໍນະຈຶ່ງໂອກາດແລະຍັງເລືອມີນນີ້ຈຶ່ງຍັງກໍໃບຖືອໍາເພີລໍឲ្យບານຊ້ານຊຶ່ງຄໍາຖ້າຕົງເບີແລະຍັງຖືອໍາເພີລໍຕຽງອໍນັ້ນຫນຶ່ງເບີຕໍ່ໂຍຍັງມັນຖ້າຈະສບຽງຈະຕົນສໍາລັບຍັງຈ່າຍເບື້ອງໃນថ្ងៃອາຄິຣັດຈຶ່ງອິນຊາອັນອັນນະສັບດານີ້ ខ្ញុំសូមលើកឡើងមេរៀនខ្លះដែលតាក់ទងទៅនឹងបួសប្រមួយសាវលយ៉ាដោយសារបានត្រៀមមេរៀនដោយសារប្រមាណនេះដោយសារប្រយ៉ាយើងអញ្ចឹងអ៊ីនសាឡោះសង្ខេបខ្លីៗដែរវាអត់បានតាក់ទងទៅនឹងពីក្រោយគាត់ឲ្យស្វែងយល់ខ្លះៗអំពីបួសសាវលយ៉ាខែសាវលនេះខែនេះហើយខែ អញ្ចឹងខែឧសភាហ្នឹងណាអញ្ចឹងមុននឹងចូលមេរៀនរបស់យើងអ៊ីនសាឡោះយើងសូត្រណាសុំឲ្យអល់ឡោះស៊ុបហានតាឡាដើម្បីអល់ឡោះស៊ុបហានតាឡាឲ្យបរកាត់រ៉ហ្មាត់សោះស្រោចរ៉ហ្មាត់បរកាត់ដល់យើងហើយនឹងក្រុមគ្រួសាររបស់យើងហើយនឹងអ៊ុម្មាត់អ៊ីស្លាមទាំងអស់គ្នាអល់ហ្វាទីហាបិស្មិលឡាហ៊ីរ៉ហ្មានីរ៉ហ៊ីមអលហាំឌូលីឡាហ៊ីរ៉ប៊ីលអាឡាមីនអរ៉ហ្មានីរ៉ហ៊ីមម៉ាលិកយោម
إهدنا الصراط المستقيم صراط الذين أنعمت عليهم غير المغضوب عليهم ولا الضالين بسم الله الرحمن الرحيم قل هو الله أحد الله الصمد لم يلد ولم يولد ولم يقل له كفوا أحد بسم الله الرحمن الرحيم قل هو الله أحد الله الصمد لم يلد ولم يولد ولم يقل له كفوا أحد بسم الله الرحمن الرحيم قل هو الله أحد الله الصمد لم يلد ولم يولد ولم يقل له كفوا أحد بسم الله الرحمن الرحيم قل أعوذ برب الفلق من شر ما خلق ومن شر غاسق إذا وقب ومن شر النفاثات في العقد ومن شر حاسد إذا حسد بسم الله الرحمن الرحيم قل أعوذ برب الناس مالك الناس إله الناس من شر الوسواس الخناس الذي يوسوس في صدور الناس من الجنة والناس صدق الله العظيم Yeah.
បិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមជាងដែរយើងបានគេហៅថារ៉មម៉ាដុនបានចាក់ចេញឆ្ងាយពីយើងទៅហើយណាមានន័យថាដែលខំយើងខំទ្រាំអំណត់អត់នៅក្នុងមួយខែហ្នឹងគឺពេលនេះយើងមានសិទ្ធិសេរីភាពវិញប៉ុន្តែមិនតន់អស់នៅឡើយយ៉ាមិនតន់អស់នៅឡើយគេថាអតិពលឬក៏ប៉ះលើរបស់វាណាអត់តន់អស់អញ្ចឹងវាតកតងទៅនឹងបួសដែរយ៉ាណាបួស6ថ្ងៃបន្ទាប់ពីខែរ៉ាម៉ាដុនមកអញ្ចឹងមានន័យថាខែនេះគេហៅឈ្មោះថាខែសាវ៉ាល់ណាខែសាវ៉ាល់រ៉ាម៉ាដុនសាវ៉ាល់ណាអញ្ចឹងបើសិនជាថ្ងៃខែវាប្រៀបធៀបទៅថ្ងៃបរាំងមានន័យថាឬក៏ថ្ងៃនៅថ្ងៃបរាំងអញ្ចឹងហើយគឺវាដើរក្រោយបន្តិចថាអញ្ចឹងចុះយើងដាច់ខែ30មែនណាអញ្ចឹងខាងគេដាច់ខែថ្ងៃទី2ថ្ងៃទី3អញ្ចឹងណាដែលយើងបានជ្រាបហើយអញ្ចឹងខុសគ្នាបន្តិចបន្តួចអញ្ចឹងចង់បញ្ជាក់ថាបួសនៅតែមានដដែលប៉ុន្តែគេហៅថាបួស6ថ្ងៃណាបួស6ថ្ងៃអញ្ចឹងអ៊ីនសាអល់ឡោះថ្ងៃនេះខ្ញុំសុំលើកយកមកលើកឡើងខ្ញុំមកគេហៅថាតកតងទៅនឹងបួស6ថ្ងៃខ្ញុំមិននិយាយខ្លះៗដើម្បីឲ្យស្វែងគេថាស្វែងយកទាំងអស់គ្នាអ៊ីនសាអល់ឡោះអញ្ចឹងហុគមវាណានិយាយពីហុគមមុនហុគមបួស6ថ្ងៃពុំមែនជារុគុនឬក៏ជាហ្វរឌូណាឡើយណាអញ្ចឹងបួសរ៉ាម៉ាដុនជាហ្វរឌូណាអញ្ចឹងបួសខែនេះហុគមវាស៊ូណាត់មូអាកាត់យ៉ាតាមការយកឃើញរបស់អ៊ូឡាម៉ាអ៊ីម៉ាមសាហ្វីរបស់យើងនេះថាអញ្ចឹងចុះណាអញ្ចឹងបួស6ថ្ងៃសុណិតមកអាកាត់ណាអញ្ចឹងក៏មានឧឡាម៉ាខ្លះផ្សេងគាត់បានលើកឡើងដែរថាចំហូតឧឡាម៉ាណាយកចំហូតបានថាឧឡាម៉ាជាច្រើនបានឯកភាពនេះថាសុណិតណាសុណិតមកអាកាត់សុណិតដែលគេទៀមទីឲ្យយើងធ្វើអញ្ចឹងបើសិនយើងធ្វើបានថាយើងបួសនៅក្នុងខែនេះក៏បានណាព្រោះវាសុណិតណាពុំមែនជាហ្វរឌូណឡើយអញ្ចឹងចោះយ៉ាងណាវិញយើងអត់បានបួសណាសុណិតបានថាយើងចង់ធ្វើក៏បានយើងមិនចង់ធ្វើក៏បានគឺអត់មានទស្សនៈនោះឡើយចោះបើយើងអត់ធ្វើអត់ធ្វើបាត់បងប៉ះឡាហ្នឹងហើយណាដសាអ្វីដសាហាឌីសសហីយ៉ារ៉ាស៊ូលឡោះសឡឡោះសឡាមាន់បាត់សបតាមិនសោម៉ារ៉ាម៉ាដុនស៊ុមម៉ាអ៊ាត់បាអាហូសិតតាន់មិនសាវ៉ាល់កានាកាស៊ីយ៉ាមិតដាហ្រីអញ្ចឹងមកហូមអាឌីសរ៉ាស៊ូលឡោះសឡាមបានចាក់ឋាននោះណាហើយដែលបានបួសនៅក្នុងខែរ៉ាម៉ាដុនបួសរួចហើយណាប៉ុន្តែគេបន្តមកបានថាគេតាមឬក៏គេធ្វើបន្ថែមទៀតបន្តមកទៀតតាមបន្តមកទៀតបួស6ថ្ងៃនៅក្នុងខែនេះក្នុងខែសវ៉ាល់ដាច់ខែហើយរ៉ាម៉ាដុនអញ្ចឹងក្នុងខែនេះអញ្ចឹងរបៀបម៉េចប៉ះឡារបស់គេប្រៀបបីដូចជាគេបានបួសក្នុងរយៈពេលមួយឆ្នាំពេញយ៉ាងដូច្នោះដែរណាមួយឆ្នាំពេញដសារអ្វីបានបួសប៉ះឡារហូតដល់មួយឆ្នាំពេញបើសិនជាយើងគិតមើលណាអញ្ចឹងដសារអាយ៉ាត់កូរ៉ានណាបានបញ្ជាក់ថាម៉េចម៉ាញ់ជើអាពីលហាសាណានោះហើយដែលនាំមកឬក៏បានធ្វើអំពើល្អមួយធ្វើអំពើល្អមួយទៅប៉ុណ្ណោះហ្វាលហ៊ូអាសរ៉គឺសម្រាប់អ្នកនោះគឺទទួលបាន10ណាធ្វើមួយបាន10បើន័យថាបើសិនជាជននោះបានបួសនៅក្នុងខែរ៉ាម៉ាដុន30ថ្ងៃយើងបានបួស30ថ្ងៃអញ្ចឹងបានមានន័យថាយើងបួសមួយថ្ងៃទទួលបាន10ប៉ះឡើអញ្ចឹងបើសិនជាយើងយកគិតមើលណាមួយថ្ងៃសាមបាន10រៀលណាបើយើងនិយាយរឿងធ្វើការវិញណាបើសិនយើងនិយាយរឿងធ្វើការវិញមួយថ្ងៃបាន10រៀល10ថ្ងៃបានបាន100ណាចុះ30ថ្ងៃ20ថ្ងៃបាន200 30ថ្ងៃបាន300អញ្ចឹងមួយឆ្នាំមានប្រមាណមួយឆ្នាំមាន360
ណាអញ្ចឹងវាបាន300អញ្ចឹងសល់60ទៀតអញ្ចឹងយើងបួសមួយខែបួសនោះគឺវាស្មាន300បាត់ហើយប៉ះឡារបស់យើងបន្តថាបួសមួយឆ្នាំនេះសំនឹកឡើងការគេថាដែលរ៉ាស៊ូលឡោះសល់សាមបានបញ្ជាក់ថាបួស6ថ្ងៃនោះគឺប៉ះឡាវាស្មើនឹងគេបានបួសរយៈពេលមួយឆ្នាំពេញអញ្ចឹងមួយឆ្នាំ360ថ្ងៃអញ្ចឹងគេបួសក្នុងរយៈពេលមួយខែទទួលបាន300បាត់ហើយអញ្ចឹងសល់6ថ្ងៃនេះទៀតដែលយើងនៅលើកឡើងនៅគេហៅថានៅសិក្សាស្វែងយល់នេះគឺ6ថ្ងៃនេះដែលយើងចង់និយាយហ្នឹងអញ្ចឹង6ថ្ងៃមួយថ្ងៃយើងទទួលបាន10 6ថ្ងៃយើងទទួលបាន60ណា6ថ្ងៃទទួលបាន60អញ្ចឹង360មិនថាមួយខែមួយឆ្នាំមាន12ខែអញ្ចឹងក្នុងរយៈពេលដែលយើងបួសក្នុងរយៈពេលខែបួសអំបញ្ញមិញហ្នឹងគឺទទួលបាន10ខែបាត់ហើយណាអញ្ចឹងនៅសល់2ខែសល់2ខែទៀតយើងបួស6ថ្ងៃនេះស្មើនឹង60 62ខែមួយខែ30ថ្ងៃ2ខែ60ថ្ងៃអញ្ចឹង60មិនថាអញ្ចឹងសរុបមកវិញថាយើងបួសរ៉ាម៉ាដនគ្រប់គ្រាន់ហើយបន្ទាប់មកយើងបួស6ថ្ងៃទៀតយើងទទួលបានប៉ះឡាពេញមួយឆ្នាំបួស6ថ្ងៃនេះនៅក្នុងខែសាវ៉ាល់អញ្ចឹងមិនត្រឹមតែប៉ុណ្ណោះគឺប៉ះឡានឹងក្នុងអាយ៉ាត់ផ្សេងអល់ឡោះសុបិនត្រាបានបញ្ជាក់ថាប៉ះឡាច្រើនទៅទៀតច្រើនលើសនឹងទៅទៀតណាម៉ាសាឡុលឡាឌីណយុងហ្វីគូណហ្វីសាប៊ីលីឡាណាអាយ៉ាត់ហ្នឹងអ្នកដែលគេហៅថាចំណាយទ្របរបស់គេតាមផ្លូវរបស់អល់ឡោះសុបិនត្រាអញ្ចឹងចំណាយទ្របកន្លែងនេះមានអ៊ូឡាម៉ាខ្លះតោសៀថាគឺបញ្ឈរអាហ្គាម៉ារបស់អល់ឡោះគឺច្រើនយើងធ្វើអំពើល្អណាមានអ៊ូឡាម៉ាខ្លះបកប្រែថាបកស្រាយថាយើងធ្វើអំពើល្អមិនថាយើងបួសយើងធ្វើអំពើល្អអ្វីក៏ដោយគឺទទួលបានក្នុងអាយ៉ាត់ហ្នឹងគឺសັບអាសាណាគឺទទួលបាន7 70ទទួលបាន70ណាក្នុងអាយ៉ាត់ហ្នឹងទទួលបាន70អញ្ចឹងសេងក៏អាចផ្សេងថាពីរយរិះហិសាបអញ្ចឹងសរុបមកវិញថាចង់និយាយកន្លែងនេះថាចង់និយាយហាទេសនេះចង់បញ្ជាក់ថាបួសក្នុងមួយ6ថ្ងៃនេះគឺគ្រប់គ្រាន់បំពេញនៅប៉ះឡារបស់យើងគ្រប់មួយឆ្នាំណាអ៊ីនសាឡោះអញ្ចឹងយើងបោះបង់ចោលបានទេយើងសុណាត់យើងចង់ធ្វើក៏បានយើងមិនចង់ធ្វើក៏បានចោះយ៉ាងណាវិញហើយយើងចាប់ដើមបួសយើងបានកន្លងផុតមកហើយនេះថ្ងៃទីប្រហែលហើយអញ្ចឹងថ្ងៃ6ថ្ងៃក្រោយពីរ៉ាម៉ាដនមកថ្ងៃរយ៉ាហារ៉ាមបួសមែនណាអញ្ចឹងយើងរៀនមេរៀនយើងកន្លងផុតមកហើយថ្ងៃដែលហារ៉ាមបួសគឺថ្ងៃរយ៉ាហ្វីត្រាអញ្ចឹងមានន័យថាបួសចប់ថ្ងៃរយ៉ាយើងអញ្ចឹងគឺហារ៉ាមបួសបន្ទាប់មកថ្ងៃបន្ទាប់ហ្នឹងឯងយកថ្ងៃបន្ទាប់អញ្ចឹងថ្ងៃបន្ទាប់ណាថ្ងៃបន្ទាប់នឹងហើយយើងចង់បួសទៅយាចាប់ដើមបួសទៅថ្ងៃបន្ទាប់មកនៅថ្ងៃទី2បើសិនជាគិតតាមប្រតិទិនគ្រិស្តសករាជវិញណាផ្សេងណាថ្ងៃទីជាថ្ងៃទី3ថ្ងៃទី4អញ្ចឹងណាខ្ញុំអត់បានមើលសូមអធិស្ឋានអញ្ចឹងបើសិនជាថ្ងៃអ៊ីស្លាមរបស់យើងគឺឃើញកូនខែណាថ្ងៃទី1សាវ៉ាល់គឺថ្ងៃរយ៉ាបន្ទាប់មកចាប់ពីរយ៉ាយើងចាប់ដើមបួសយកបើនៅថ្ងៃទី7ណាអញ្ចឹងណាអញ្ចឹងរហូតមកអញ្ចឹងវិធីនៀតវាតើនៀតរបៀបម៉េចយ៉ាប៉ិនញ៉ាវិធីនៀតណាចង់វិធីនៀតវាអញ្ចឹងយើងនៀតរបៀបម៉េចអញ្ចឹងរបៀបដែលវាបួសហ្នឹងយើងបានជ្រាបហើយណាក្រោយពីអាសានសូបោះយើងហូបបាយបួសមែនណារាល់ដងមិនអាមុនបាយបួសគឺអាសានសូបោះអញ្ចឹងរីឯបួសសុណិតណាមេរៀនយើងកន្លងផុតមកដែរបួសសុណិតយើងអាចនៀតវាក្រោយពីអាសានសុបោះបានណារហូតដល់មុននឹងថ្ងៃមុននឹងម៉ោង12ថ្ងៃអញ្ចឹងឧទាហរណ៍ថាយើងដេកជ្រុលណាយើងដេកជ្រុលអញ្ចឹងយើងងើបមកយើងផុតម៉ោងដែលយើងនៀតអញ្ចឹងយើងអាចនៀតបានណាផ្សេងពីរ៉ាម៉ាដនរីឯបួសសុណិតនេះហៅថាសុណិតទេអញ្ចឹងពេលណាយើងបួសសុណិតគេអនុញ្ញាតឲ្យយើងនៀត
ក្រោយពីអាហ្សានសុបោះមករហូតដល់មុននឹងប៉ាងមុននឹងអាហ្សាននៅម៉ោង12ឬក៏ថ្ងៃត្រង់អញ្ចឹងក្នុងចន្លោះហ្នឹងយើងអាចនិយាយបានឧទាហរណ៍ថាយើងភ្លេចយើងងើបមកយើងមានអារម្មណ៍ថាចង់បួសយើងបួសទៅខ្ញុំបួសណាប៉ុន្តែអ៊ីនសាឡោះតែមកទៀតខ្ញុំនឹងប្រាប់វិធីនៀតណាប៉ុន្តែអ៊ីនសាឡោះគេថាយើងលើកឡើងវិធីគេថាពេលវេលាដែលយើងនៀតអញ្ចឹងយើងអាចនៀតបានក្នុងរយៈពេលហ្នឹងឬក៏យើងប៉ុន្តែមានលក្ខខណ្ឌរបស់វាណាលក្ខខណ្ឌរបស់វាយើងអត់បាននៀតមុនប៉ាងអាហ្សានសុបោះទេអញ្ចឹងយើងចាប់ដើមនៀតហ្នឹងនៅក្រោយពីអាហ្សានសុបោះរហូតដល់មុននឹងប៉ាងថ្ងៃ10ម៉ោង12ណោះអញ្ចឹងមានសារៈរបស់វាអញ្ចឹងទី1កំឲ្យយើងហូបអ្វីបានថាកំឲ្យយើងធ្វើប្រការដែលខូចបួសនៅពេលណាយើងធ្វើប្រការដែលខូចបួសណាប្រការដែលខូចបួសអ៊ីនសាឡោះយើងវិលទៅរមេរៀនចាស់របស់យើងវិញណាយើងនឹងឃើញហើយក្នុងមេរៀនចាស់របស់យើងប្រការណាដែលខូចបួសខ្លះអញ្ចឹងពេលណាយើងធ្វើប្រការដែលខូចបួសដូចជាហូបដូចជាចុកដូចជាហូបដូចជាផឹកយ៉ាងណាហូបផឹកហើយប្រការផ្សេងផ្សេងទៀតធ្វើឲ្យគេហៅថាដេកនៅណាដេកនៅជាមួយភរិយារបស់យើងអញ្ចឹងមានច្រើនទៀតណាយើងទៅតាមដានហើយក្រោយវិញយើងដឹងអញ្ចឹងនៅលក្ខខណ្ឌរបស់វាកុំឲ្យយើងធ្វើប្រការដែលដែលខូចបួសហ្នឹងអញ្ចឹងទី2វាកុំឲ្យតាន់នៅពកទូសហូតនេះកុំឲ្យចូលពកទូសហូតបើថាត្រឹមម៉ោង9ម៉ោង8ម៉ោង9ម៉ោង10អីអ៊ីនសាឡោះកុំឲ្យទៅចូលពកទូសហូតនៅម៉ោង12ពេលណាយើងចូលម៉ោង12ខ្ញុំចាំចូលសហូតសិនអូថាម៉ោង11ចិត្តម៉ោង12ហើយហូបទៅហើយអញ្ចឹងណាហូបទៅហើយវាអត់សូវល្អយើងមើលទៅវាសូវល្អវាមិនអូថាហូបរួចប្រហែលម៉ោងទៀតនឹងដល់ម៉ោងស្រែ4អញ្ចឹងយើងធ្វើទាំងអស់នេះគឺយើងចង់បានអីយើងចង់បានគេហៅថាការតស៊ូផ្លូវរបស់អល់ឡោះសុបានតាឡាយើងធ្វើអ៊ីបាដាត់ចង់ឲ្យយើងលំបាកនឹងអ៊ីបាដាត់របស់យើងបើយើងចង់អ៊ីបាដាត់យើងចង់ស្រួលណាណ៎ពេលយើងចង់ស្រួលវាខ្វះដែរណាខ្វះដែរប៉ះឡារបស់យើងដូចលើកឡើងមិញហ្នឹងសុណិតមកអកាត់ប៉ុន្តែក៏មានអ៊ូឡាម៉ាខ្លះថាសុណិតមកក្រោះដែរណាអញ្ចឹងប៉ុន្តែអ៊ីនសាឡោះមកសាអ៊ីម៉ាសវ៉េសុណិតមកអកាត់អញ្ចឹងចង់បញ្ជាក់ថាយើងយកប្រការដែលគេថាយើងធ្វើដើម្បីឲ្យម្ចាស់ហដាស់ចង់និយាយថាម្ចាស់ហដាស់នេះយើងតស៊ូណាធ្វើអំពើល្អគឺយើងតស៊ូអញ្ចឹងពីណាលក្ខខណ្ឌដែលយើងមិនតន់ហូបបាយបួសឬក៏យើងភ្លេចហូបបាយបួសឬក៏យើងមកបើកឆ្នាំងហើយអត់មានបាយហូបនៀតបួសបដ ாய் ណានៀតបួសបានណាទី1កុំឲ្យយើងតន់ណាហូបអីកុំតន់ណាយើងធ្វើប្រការដែលផ្តលបួសណាប្រការដែលខូចបួសដូចជាហូបផឹកនឹងអញ្ចឹងណាអញ្ចឹងទី2កុំឲ្យចូលវត្តទូសរោតអញ្ចឹងពីហ្នឹងហើយលក្ខខណ្ឌរបស់គេបើសិនយើងហូបមុនប៉ាងអត់និយាយណានេះសម្រាប់បួសសណ្ឋតែប៉ុណ្ណោះរីឯបួសហ្វរដូណាបួសហ្វរដូមិនអាចបានទេដូចជាបួសរ៉ាម៉ាដុនអញ្ចឹងយើងហូបមុនប៉ាងអញ្ចឹងសាឡាយើងនៀតតើយើងនៀតវាមិនណាឧទាហរណ៍ថាយើងនៀតហូបមុនប៉ាងសុបណាអញ្ចឹងភាសាអារ៉ាប់ថាម៉េចណាវ៉ៃទូសៅម៉ាហ្គាដិនអានអាដាអិនសុនណាទីរសុនណាទីសៅវ៉ាល់លីឡាហ៊ីតាអាឡាណាបើសោះវាយើងនិយាយតាមភាសាយើងថាម៉េចទៅនិយាយភាសាហ្នឹងស្រួលស្រួលហ្នឹងឯងខ្ញុំនិយាយបួសខែសៅវ៉ាល់ក៏បានណាខ្ញុំនិយាយបួសនៅថ្ងៃស្អែកនេះខែសៅវ៉ាល់ណាណាបានណាអញ្ចឹងបានណាអញ្ចឹងចោះយ៉ាងណាវិញយើងភ្លេចនៀតនៅពេលយប់ហ្នឹងនៅពេលមុនសុបោះណាមុនសុបោះខ្ញុំអត់បាននៀតទេភ្លេចឬក៏ដេកលងលក់អញ្ចឹងធ្លាក់មកអំបាញ់ធ្លាក់មករឿងអំបាញ់មិញនេះណាថាយើងដេកខកថាញឹកអញ្ចឹងមិនតន់ហូបមិនតន់ដល់ម៉ោងសុហោទេណាយើងធ្វើម៉េចអញ្ចឹងយើងនៀតទៅយើងនៀតថាម៉េចខ្ញុំបួសនៅថ្ងៃនេះខ្ញុំបួសនៅថ្ងៃនេះសុណិតសាវ៉ាល់វាមិនសំអនុញ្ញាតញ៉ាំ
Hay không? Đơn. Anh à. À nè, nơi lại đi, chăm bơ thầy tụi mình nhá. Xong à ờ lại đi. Xong nó. À chăm thầy tụi mình. Xong đi cùng. Chừng dừng nghe thác khiếm bốn là thay nè. Sunat sa'wal. Ba nè. Karana Allah. Nè. Bà này nia bỏ dưỡng cứ bà này bà thay dưỡng bà nia đấy vì sru sru nia trong người ta nhắm bố khai xa vào là nà, bà này chừng chừng cho phê về liền à nà phê về liền đại dưỡng bố nâng chập đàm là phê nà bơ sân dưỡng ngay rồi giờ dưỡng bà bố ngay thì bần tỏ mà dưỡng bà bố ngay thì bây dưỡng bà bố ngay thì bốn dưỡng bà bố rồi coi bẹc đá khai dưỡng bà bố nà chừng bố ngay nà các bà này nóng khai xa vào nà cứ bà này nà sinh cơ miên u la ma kha tha dương ai cơ tô ban tiệt để dương trong ban pa lơ vi nà dương tán ta u la ma nưng nà quật quật kẻ ta căng tăng cũng giờ vậy dương những bu tử ta bắt Allah trong khơi dương to su phlơ to su đâm bay ai gặp ma rob Allah nưng ai to su kẻ hạ tha bẩm pin nấy kẻ hạ ta ca trong rob Allah nà chúng dân bua tới bờ sân dân mình toàn bua à vál là khai đầm bóng dân chấp đá bua là ngay thì pi thì bay tới rất có dân bua trần lọ mau dân bua trần lọ mau ô tòa tha dân bua ngay ngay chẳng nè rất có ngay pro hòa nè dân bua trần lọ mau mà ngay dân dân ngặt bàn bua bàn to mới dân bua mình to thì tự miền u làm mạc làm ăn lực lang thang dân bua tới dân bua ngày chăn tới hay dân tụ bàn bạc lờ cho ông thiệt là dân nia tới ngày chăn chưa ngày đa rồi sulo sulo sắm cái hà tha rồi sầu chứng dân bua là ngày nữa á tụ bàn bạc lờ cái hà tha sunna rồi sulo muối tụ bàn bạc lờ nó không khai sao vàng muối tiết là chứng tụ bàn bạc lờ cho ông chứng dân bua tới cho dân na mình dân quần đồ nè cơ đồ chứng rừng ra ní bàn đọ srong pí u là mà không mà sao iman sao phải rồi bây giờ có thắc cơ đồ bàn nhưng nếu cơ đồ tới cứ ô tô chỗ không khai sao bàn giờ nhóm nếu cơ đồ nó không khai rồi mà đồ nó sao dân ở toàn bàn bố không khai rồi bàn thay dân bố dân đặt đôi chùm buôn này rí stray với con ôi cho họ ta cọt máu kẻ ta cái hàm cọt ở cọt bùa mình chứng cọt đạch chứng cọt tơ song mình chứng cọt vô pê về liền này song chứng bàn giờ không mà sao im mà u là mắc không mà sao im mà sao về điều bây giờ có thả bàn chứng dân bùa tử từ tụ bàn pa la thì mỗi từ tụ bàn pa la có đó thì pí dân từ tụ bàn pa la không khai sao vậy giờ bởi sân dân bùa là thay chan tiết nè cứ ắt bạc căn thay nó lại thay chăn cái dân bùa bán rồi có ắt mình bạc căn tập tập nó lại dân trong bùa làm đói có bán dân trong bùa chân lo pi một thay chân lo pi thay rồi có dân trong bùa à và khai bẹt đàn khai trong khai có bán nè chứng ắt bánh hà nó lại ói thì dân bùa chứng dân bùa có tôi tự rồi có dân bùa vô định như vậy mình nói dân trong ban pa la trong ban pa la thay pro hoa thay pro hoa đôi chi amalan đã amalan rồi bom nước xe khi nước này thay pro hoa chẳng những trong ban pa la nó thay nó những bùa thằng thay nó tự sunna rồi sunlo nè thay chăn thay pro hoa chẳng những bùa nó thay nó có bàn này ở bàn nhà này là cứng u la ma quật tăng cũng chờ vật thá dương tu ban pa la bùa của đồ hơi hơi nâng bùa sunna tiệt chẳng sao lo bản tòa tiết chứng niết nè niết niết để màn chiếu nè chứng đấy nó không mà sắp iman sắp đi bao giờ sunnat nè chứng xong mình chạy đây bữa sân chỉ miếng bong phong phù mưa bao giờ quật há ớt bùi ưu thị hò ớt lò giờ bật hình chứng mình tha quạt bàn khơi nó không mà sắp imam mà lịch đai nà imam mà lịch tham một cọ giờ chứng vì ớt bánh hà nó lại nhưng trong bố của bạn nà
យើងចង់បួសក៏បានឬក៏យើងចង់បួសថាខ្ញុំក៏ទៅហើយខ្ញុំក៏ទៅហើយសិនក្នុងខែរ៉ូម៉ាដុនដោយសារខ្ញុំដាច់ណាខ្ញុំដាច់ដោយសារខ្ញុំអត់បានបួសដោយសារហេតុផលអ្វីមួយអញ្ចឹងយើងក៏ទៅហើយទៅបន្ទាប់មកយើងបួសទៀតទៅណាយើងបួសបន្ថែមទៀត6ថ្ងៃទៀតទៅគឺអត់បញ្ហានៅឡើយណាអត់បញ្ហានៅឡើយអញ្ចឹងនៅពេលណាយើងធ្វើច្រើនយើងបានច្រើនណាធ្វើច្រើនបានច្រើនយើងធ្វើតិចបានតិចអញ្ចឹងមិនថាយើងបួស6កដោហើយទៅនៅក្នុងខែសាវ៉ាហ្នឹងអត់បញ្ហានៅដែរយើងបួសកដោហើយដាច់6ថ្ងៃយើងបួសកដោ6ថ្ងៃនោះរួចបន្តមកយើងបន្តមកយើងនៀតយើងបួសខែសាវ៉ាណាបួសខែសាវ៉ាអត់បញ្ហានៅឡើយណាអត់បញ្ហាទេអញ្ចឹងបើសិនយើងនៀតជាមួយគ្នាអញ្ចឹងអ៊ូឡាម៉ាគាត់ធ្វើឲ្យយើងងាយស្រួលណាយើងកដោហើយយើងប្រមូលនឹងផ្ដុំនឹងខែសាវ៉ាណាអញ្ចឹងក៏បានដែរនេះអរគុណឡាសំមកបានច្រើនដែរយោដោយសារអត់បានត្រៀមយោដោយសារថ្ងៃរយៈនេះគឺរវល់នឹងជុំជុំក្រុមគ្រួសារណាសំមកអស់គ្នាទៅវិញទៅមកអញ្ចឹងអត់បានគេហៅថាព្រឹកព្រៀងមេរៀនដែលត្រូវបន្តអញ្ចឹងបើសិនជាមានការខុសឆ្គងណាពាក្យសម្ដីមិនគប្បីដោយសារខ្ញុំបូននៅថ្ងៃនេះរៀងគេហៅថាមិនស្រួលអញ្ចឹងបើសិនជាសម្ដីរបស់ខ្ញុំគេឬគេហៅថាពាក់គេថាប៉ះពាល់មិនគប្បីទៅចំពោះសុត្របងប្អូនរបស់យើងតាំងពីដើមអាវលដែលខ្ញុំចាប់ដើមឡាយមករហូតដល់បច្ចុប្បន្ននេះឬក៏ទូនទួនរបស់យើងគេហៅថានិយាយទៅមានខុសឆ្គងពាក្យសម្ដីលើសលួសទៅចំពោះបងប្អូនឥស្លាមរបស់យើងសូមឲ្យបងប្អូនឥស្លាមរបស់យើងទាំងអស់សូមមកអះអំពូនឲ្យទួនទួនរបស់យើងដូចជារូបឡានដែលគេថាខ្វះអាដាប់សម្ដីដែលមិនគប្បីអញ្ចឹងសូមឲ្យអ៊ីស្លាមរបស់យើងមកអះអំពូនឲ្យទាំងអស់គ្នានៅក្នុងខែរយៈថ្ងៃរយៈរបស់យើងនៅកន្លងផុតនេះអញ្ចឹងអ៊ីនសាអល់ឡោះគ្មានអ្វីទេមានតែសំពីអល់ឡោះស៊ុបហ៊ានតាឡាដើម្បីឲ្យអល់ឡោះស៊ុបហ៊ានតាឡាទទួលយកអាម៉ាត់អ៊ីបាដារបស់យើងយាទទួលដោយសារយើងមានការពាក់ព័ន្ធគ្នានៅថ្ងៃអ្វីមួយនៅថ្ងៃក្រោយគឺយើងទៅចាំដោះស្រាយនឹងម្ចាស់ហ្នឹងដោះស្រាយនឹងអ្នកដែលយើងជំពាក់អញ្ចឹងយើងបានជ្រាបហើយថានៅថ្ងៃលើក្បាលរបស់យើងដែលយើងចង់និយាយថាមេឃថ្ងៃមួយចំអាមលើក្បាលរបស់យើងហ្នឹងអញ្ចឹងវាថ្ងៃក្តៅបំផុតណាយើងមើលចុះគ្រាន់តែមេឃថ្ងៃឆ្ងាយពីយើងកម្រិតហ្នឹងគឺយើងមានការតហក់ក្តៅតហក់ញ៉ាខ្វះទឹកអត់បានបួសបើសិននិយាយពីបួសវិញចង់ដាច់អញ្ចឹងយើងគ្មានពេលវេលាចាំទៅជួបគ្នានៅថ្ងៃក្រោយទេអញ្ចឹងអក្រក់ល្អគឺយើងអធិស្ឋានឲ្យគ្នាក្នុងពេលវេលានេះយកពេលវេលាដែលយើងនៅមានពេលវេលាដែលយើងមានសមត្ថភាពនិយាយនេះពេលវេលាដែលមានសមត្ថភាពអាចសំទោសគ្នាទៅវិញទៅមកគឺយើងសំគ្នាហើយយកកំឲ្យគេជំរំចាំជំរំជំរះណាសៃណាឧមាត់ក៏ថាម៉េចហាសាប៊ូអង្កប់តើទូហាសាប៊ូណាណាលើខ្វះគាត់ថាម៉េចថាជន់ឯងហ៊ីសាបគិតគូខ្លួនឯងហើយមុននឹងគេហ៊ីសាបឲ្យយើងជំរុញជំរះឲ្យយើងអ្នកអល់ហាំឡាទុនទុនណាមូលាសិទ្ធិរអ៊ីស្លាមនឹងទីហូរម៉ាត់ចឹងអ៊ីនសាឡោះនៅថ្ងៃសប្តាហ៍នេះមេរៀនរបស់យើងគាត់តែយកមកបំពេញកាតព្វកិច្ចឲ្យបានគ្រប់ចឹងបានល្អអត់អន់ចឹងសំបញ្ចប់នៃមជ្ឈិលរបស់យើងហើយយើងតាមបញ្ចប់បិទមជ្ឈិលរបស់យើងអរគុណអ៊ីនសាឡោះبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين سيدنا محمد وعلى آله وصحبه أجمعين ربنا يا الله ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكونن من الخاسرين وتب علينا يا مولانا إنك أنت التواب الرحيماللهم اغفر لهم اللهم اجعلنا من العلماء العاملين ولا تجعلنا من العلماء الفاسقين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار وصلى الله على سيدنا محمد وعلى آله سبحان الله